សេចក្តីទុកក្នុងចិត្តយើងនេះវាដោយសារយើងបោកទុកបើជួបហើយប្រឡែងអត់សូវទុកច្រើនទេពីព្រោះរឿងវាជួបតែម្ដងវាផុតដូចយើងជ្រលក់ជើងលោកខាងលិចគេហៅជ្រលក់ជើងក្នុងទឹកស្ទឹងទឹកស្ទឹងហ្នឹងវាហូរទៅវាផុតហ្នឹងមែនទេញោមណាយើងជ្រលក់អត់បានពីរដងឯទឹកហ្នឹងអីទឹកទឹកទលេសាបអាចទៅឲ្យមកវិញ វាចង់និយាយថាអញ្ចេះបើយើងជួបដោះស្រាយហើយផុតទៅអត់អីទេប៉ុន្តែយើងជួយចិត្តប្រមូលទុកពីអតីតមកផងហើយព្រួយបារម្ភនឹងរឿងខាងមុខផងហើយនឹងជាប់ជំពាក់អត់កំណត់ដឹងថារឿងបច្ចុប្បន្នហ្នឹងក៏វាមិនទៀងដែរតោះនេះញាតិញោមណាហ្នឹងហើយរបស់របរទ្រព្យសម្បត្តិគេឈ្មោះស្អីស្អីទាំងអស់ហ្នឹងវាមិនទៀងទេអញ្ចឹងអញ្ចឹងវានៅមួយយើងមានន័យថាយើងនៅមានបុណ្យប្រើវាបានទ្រព្យសម្បត្តិរបស់របរអញ្ចឹងយើងប្រើឲ្យអស់ពីលទ្ធភាពឲ្យហើយណាញាតិញោមណាបើឧទាហរណ៍ចេះចុងក្រោយទៅចុងក្រោយវាត្រូវយើងទៅចោលវាឬក៏វាទៅចោលយើងមែនទេញាតិញោមជឿអញ្ចឹងហ៎ញោមអញ្ចឹងយើងរៀនប្រើប្រាស់ទ្រព្យហ្នឹងឲ្យអស់ពីលទ្ធភាពទៅហើយយើងសប្បាយចិត្តទៅទ្រព្យហ្នឹងអញប្រើជាបុណ្យជាកុសលជាប្រយោជន៍បាទបានប៉ុណ្ណឹងដែរបើវាមិនមកក៏តាមហ្នឹងណាយើងអត់សូវស្ពាយទុកទេឃើញទេញាតិញោមរឿងអនាគតអោះចាំជួបវាចាំដោះស្រាយឥឡូវមិនទាន់ជួបវាក៏មកអភ័យទុកជាមុនអញ្ចឹងណាហើយរឿងអតីតរៀនកាត់អញ្ចឹងហ៎ញាតិញោមបើមិនអញ្ចឹងឯងញោមរណេងរណោមរសេមររសាមកហើយទុកហើយទៅរកគ្រូប្រអិនព្រះអង្គណាក៏កើតទុកដែរប្រអិនខ្លួនឯងនោះក៏កើតទុកដែរញាតិញោមអនុមោទនា។